គមន៍មកកាន់ថ្នាក់ Women's Language ដែលយើងហៅថាភាសាមនុស្សស្រី I'm your dictionary, bro. តាមពិតមនុស្សស្រីអត់មានអីពិបាកទេនៅពេលដែលគាត់និយាយថា yes មានន័យថា no តែបើសិនជាគាត់និយាយថា no មានន័យថា yes ហើយបើសិនជាក្នុងករណីគាត់និយាយថា maybe មានន័យថា no ប៉ុន្តែគឺយើងត្រូវមើលទៅលើទឹកមុខរបស់គាត់ជាមួយនឹង tone របស់គាត់បើសិនជាក្នុងករណីគាត់និយាយថា maybe អាហ្នឹងមានន័យថា no ហើយតែបើសិនជាក្នុងករណីគាត់និយាយថា maybe អាហ្នឹងមានន័យថា yes អញ្ចឹងយើងត្រូវមើលទៅលើ tone ហើយនឹងទឹកមុខរបស់គាត់ដែរអញ្ចឹងណាហើយបើសិនជាថ្ងៃហ្នឹងគឺមានអារម្មណ៍ថាគាត់រៀងស្ងួចស្ងាត់និយាយមួយយើងមួយម៉ាត់មួយម៉ាត់ទៅសួរគាត់ថាអូនឯងកើតអីអត់សាប់លេមានអីគាត់ឆ្លើយថាអូនអត់អីទេមានន័យថាអីមានន័យថាអីត្រូវតែលួងគាត់បើលួងគាត់ទេប្រយ័ត្នរឿងធំបើសិនជាក្នុងករណីយើងត្រូវទៅក្រៅមួយមិត្តភ័ក្តិយើងត្រូវទៅញ៉ាំអីមួយមិត្តភ័ក្តិសាប់លេវិញទៅសុំគាត់គាត់និយាយថាចង់ទៅទៅទៅនៅថ្ងៃទៅទៅដល់ងាប់ហ្មងចាគឺថាទៅទៅមានរឿងតែម្ដងអញ្ចឹងកុំទៅនៅផ្ទះទៅបើមិនចង់ឆ្លោះគ្នាចាហើយនៅពេលដែលយើងទៅ shopping ស្រាប់តែយើងឃើញរបស់មួយហើយគាត់ឃើញរបស់មួយអញ្ចឹងទៅយើងសួរថាអូនឯងត្រូវការអត់អូនឯងត្រូវការនឹងអត់បើសិនជាក្នុងករណីគាត់និយាយថា it's okay អត់អីទេបងអត់អីទេមិនបាច់ទិញទេមានន័យថាគាត់ត្រូវការទិញទៅគឺអត់ខុសទេបើសិនជាអត់ទិញរឿងទៀតហើយបើសិនជាយើងទៅក្រៅយើងត្រូវទិញអីញ៉ាំស្រាប់តែយើងសួរគាត់ថាចេះអូនឯងឃ្លានអត់ស្រាប់តែគាត់និយាយថាអត់ឃ្លានទេបាច់ចាំអីច្រើនទេ take away យកទៅផ្ទះហើយទៅផ្ទះដល់គាត់ញ៉ាំហ្មងគឺគាត់មានន័យថាគាត់ឃ្លានមិនតែគាត់ចាំទៅផ្ទះមិនគាត់ញ៉ាំហើយបើសិនជាគាត់ប្រានហើយចាអឺផ្ទះយើងត្រូវការហ្នឹងតាមពិតមិនមែនយើងពីរនាក់ត្រូវការគឺគាត់តែម្នាក់ឯងអ្នកត្រូវការប៉ុន្តែត្រូវទៅទិញឲ្យគាត់ទៅចាត់ទុកថាយើងពីរនាក់ត្រូវការទៅបើមិនចឹងទៅរឿងទៀតហើយមួយទៀតខ្ញុំមកបាន add ចូលទៅក្នុងហ្នឹងបើសិនជាជីសុកសុកលេខគាត់សួរថាបងឯងឃ្លានអត់មានន័យថាគាត់ឃ្លានហើយអញ្ចឹងចុះទៅទិញអីឲ្យគាត់ញ៉ាំមកតាមពិតមនុស្សស្រីសួរយកសងអីហ្នឹង like សួរយល់មែន អត់អត់បាក់យល់ផង ប្រុសប្រុសប៉ុណ្ណឹងយល់នៅកាត់ទុកព្រោះអីមេរៀននេះគឺគ្មាននរណាគេបរៀនយើងទេអញ្ចឹងយើងកាត់ទុកនៅទុកដូចខ្ញុំមិញទៅចាំថាពេលសង្សារយើងត្រូវការអីគាត់និយាយភាសាអីដូចនៅក្នុងវីដេអូហ្នឹងគេថា woman language ហ្នឹងគឺយើង note ទុកហើយគឺយើងយកមកប៉ើងមើលមកដឹងតែគាត់ត្រូវការអីថាគាត់ no គាត់ yes ហើយទៅរៀងសួរយល់ទេរៀងសួរយល់ទេគឺមិនមិនមិនពិបាកយល់ទេអញ្ចឹងយើងកាត់ទុកទៅហើយពេលមានសង្សារអីគឺយើងលេចឆ្លុះគ្នាហើយអញ្ចឹងភាសានេះគឺសំខាន់ណាស់តែអត់ប្រយ័ត្នទេបែកគ្នាគាត់ប្រាប់ខ្ញុំកាត់ទុកហើយហើយ។